ជំរាបសួរបងប្អូនឯនេះអូនមកស្លម្ជូរត្រកៀបមានរសជាតិឆ្ងាញ់អូនលាងសម្អាតផ្កាតង្កៀបរួចអូនដាំទឹករួចនឹងដាក់ស្លឹកគ្រៃរួចដាក់ខ្ទឹមយើងដាក់អំបិលមួយចំស្លាបព្រារួចនឹងដាក់ប្រហុករួចនឹងដាក់រួចគេដាក់ម្ជូរក្រសាំងរួចដាក់ម្ជូរឲ្យមានជូរឆ្ងាញ់រួចនឹងដាក់ត្រីដាក់ត្រីរួចដាក់ត្រីតក់ដាក់ត្រីតក់រួចមានពងវាទៀតមានពងរួចដាក់ត្រីរួចដាក់ត្រីរួចដាក់ត្រីក្រាញ់មានរសជាតិឆ្ងាញ់ពូមីងអាចយកស្លតាមអូនបានធានាមានយូរជាតិឆ្ងាញ់គ្រប់ហើយដាក់បន្លែចូលមកពុះដាក់អំបិលប៊ីចេងរួចឲ្យវាឆ្ងាញ់តទៀតពេលយើងបិទគ្របរួចយើងបើកគ្របរួចយើងដាក់ម្អមរួចយើងជ្រក់ទឹករួចយើងបិទគ្របរួចនឹងយើងមកថយអង្គះរួចយើងភ្លក់មើលមានរសជាតិឈ្ងុយឆ្ងាញ់អរគុណអមពូមីងបានមើលវីដេអូអូនជាមួយអូនភ្លក់ណាតាំងតែឈ្ងុយឆ្ងាញ់អាយយលាកមើលអរគុណអមពូមីងជម្រាបលាបាយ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 អម។